ចាជម្រាបសួរស្ដីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមកជួបបងប្អូនសាជាថ្មីរីថ្ងៃនេះគឺខាងពុកម៉ែបាននាំពីផលិតផលថ្មីសម្រាប់ពុកម៉ែបងប្អូនអ្នកគាត់កំពុងតែតម្រូវការពុកម៉ែបងប្អូនណាដែលគាត់កំពុងតែមានបញ្ហាជួបបញ្ហានឹងការឡើងគីឡូនិងឡើងក្បាលពោះបងញ៉ាំអីតាន់តិចក៏ដោះក្បាលពោះឬក៏លាកអីអត់ឃើញស្អាតទេលាកអាវទៅញ៉ាំការគេក៏អត់ឃើញស្អាតលាកអាវទៅធ្វើការក៏អត់ឃើញស្អាតដែរឃើញក្បាលពោះគឺអត់ស្អាតតែម្ដងលាកពីអីក៏កៅអាវថ្លៃប៉ុណ្ណាក៏លាកឃើញអត់ស្អាតដែរអញ្ចឹងគឺគាត់អាចរើសជាប្រភេទខ្សែក្រវ៉ាត់ខាងបងប្អូននេះបានឥឡូវខាងបងប្អូនមកខ្សែណែនាំពីប្រភេទខ្សែក្រវ៉ាត់កម្ដៅសម្រាប់ពុកម៉ែបងប្អូនសម្រក់ខ្លាញ់កំស្រក់ក្បាលពោះបងណាចំពោះខ្សែក្រវ៉ាត់ខាងបងប្អូននេះបងគឺជាប្រភេទកម្ដៅអត់មានរញ័រទេតែវាមានកម្ដៅជួយឲ្យពុកម៉ែបងប្អូនរំលាយបានជាតិខ្លាញ់ដោយលឿនបំផុតហើយជាពិសេសសម្រាប់ពុកម៉ែបងប្អូនអ្នកក៏មានបញ្ហាដូចថាឈឺស្លាដៃជើងឬក៏ចុករយគាត់អាចជ្រើសរើសយកទៅដាក់កន្លែងនឹងបានហើយបងនៅខាងក្នុងហ្នឹងបងនៅខាងក្នុងនេះគឺគេមានជាប្រភេទឆ្នាំចន្ទសែនៅខាងក្នុងខ្សែក្រវ៉ាត់ហ្នឹងតែម្ដងអញ្ចឹងគឺបងអាចប្រើតែខ្សែក្រវ៉ាត់ហ្នឹងទៅទេក៏បានវាជួយរំលាយជាតិឈាមហើយឈាមឬក៏ជាតិពុលពីកន្លែងដែលបងចុករួយនឹងបានហើយហើយជាពិសេសបងអាចប្រើជាប្រភេទឆ្នាំចន្ទសែដែលខាងបងថែមជូននេះក៏បានដែរគឺបងដាក់ខាងក្នុងនេះហ៎បងបងអាចដាក់ខាងក្នុងនេះបែបហ្នឹងណាខាងក្នុងនេះគឺមានប្រឡោះសម្រាប់បងដាក់ជាប្រភេទឆ្នាំនឹងបានហើយជាពិសេសទំហំជាកែរបស់វាបងអាចនេះបានទៀតបងនេះបងអាចដាក់តូចឬក៏ដាក់ធំបងតាមចង្កេះពុកម៉ែបងប្អូនដែលគាត់គីឡូរបស់ពុកម៉ែបងប្អូនមកចង់ដាក់តូចក៏បានចង់ដាក់ធំប៉ុណ្ណេះក៏បានដែរហើយជាពិសេសកន្លែងនេះគឺកន្លែងបងតាក់ដែលបងស្រីចង់បានក្តៅខ្លាំងក្តៅតិចតាមតម្រូវការពុកម៉ែបងប្អូនគឺពិសេសមែនតើអត់មានរំញ័រឲ្យបងពិសេសមែនតើសម្រាប់ខ្សែក្រវ៉ាត់នេះហើយចំពោះគេរចនាចេញមកគឺពណ៌ស្អាតហើយជាពិសេសគឺសោកកម្មញ័យស្ងួតអញ្ចឹងគឺពិសេសមែនតើសម្រាប់ពុកម៉ែបងប្អូនឲ្យទន់ល្អអត់មានពេលដែលម៉ាសាទៅឬក៏ដាក់កម្ដៅទៅអត់មានឲ្យកកិតសាច់បងឈឺអីទេគឺពិសេសមែនតើសម្រាប់ពុកម៉ែបងប្អូនណាសាច់របស់វាគឺប្រភេទកម្មញ័យហើយមានម៉ាក់មានអីនៅលើហ្នឹងតែម្ដងពិសេសមែនតើសម្រាប់ពុកម៉ែបងប្អូនណាហើយជាពិសេសបងខាងមុខនេះគឺគេរចនាដោយស្អាតមែនតើជុំវិញវាគឺគេរចនាដោយស្អាតសម្រាប់ពុកម៉ែបងប្អូនប្រើដោយងាយស្រួលហើយគុណភាពវិញគឺល្អប្រើសម្រាប់ពុកម៉ែបងប្អូនតែម្ដងណែបងបងមានបញ្ហាដោះក្បាលពោះអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនណាមានចំណាប់អារម្មណ៍គាត់អាចធ្វើការកម្ងបានចំពោះខ្សែក្រវ៉ាត់នេះបងមានកម្ដៅតែអត់មានរញ័រឯងបងណាហើយប្រើភ្លើង220យើងធម្មតាទេអញ្ចឹងបងបងណាចាប់អារម្មណ៍គាត់អាចធ្វើការកម្ងតាមលេខទូរស័ព្ទដែលមានលើអេក្រង់ឬក៏បងឆាតចូលពេកឥឡូវនេះនឹងទទួលបានចម្លើយពិសេសបងណាអរគុណ